គេវិធីកសិកររបស់គេមានទឹកស្អាត ហើយក្រសួងគេនោះទៀតសោតក៏គេស្ងាត់ដែរ បាទ ការរៀននៅវិធីកសិករគេ។ អញ្ចឹងមិនមានអ្វីដែលបានមកឲ្យងាយស្រួលទេ បាទ នៅលើលោកនេះ អត់មានអីដែលធ្លាក់មកពីលើមេឃ អត់មានអីដែលគេលើកដាក់លើគ្រឿងគ្រឿងនៅពីយើងនេះ។ អញ្ចឹងសម្រាប់សមាគមដែលនាំមកនៅផលិតផលអេនេះ គឺវត្ថុបំណងរួមចំណែកនៅក្នុងការកាត់បន្ថយភាពក្រីក្រទៅតាម update មកកម្រិតមួយគេហៅថាទីជីវសាស្ត្រ។ អញ្ចឹងពុកម៉ែបងប្អូនធ្លាប់ដឹងថាជីរបស់យើងមានប្រមាណមួយ បាទ មានដឹងដែរបងប្អូនពុកម៉ែ សួរកន្លែងបន្តិច សម្រាប់ជី ខ្ញុំចង់និយាយថាជីមានប្រមាណមុខដែលពុកម៉ែបងប្អូនធ្វើរាល់ថ្ងៃហ្នឹង ហើយតែជីស្មាត់ទាំងអស់ហ្នឹងមានប្រមាណប្រភេទ អានេះខ្ញុំអត់និយាយគីមី ខ្ញុំនិយាយពីរឿងជីតែម្ដង។ អញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបន្តិច ដើម្បីឲ្យពុកម៉ែបងប្អូនយល់អំពីកម្រិតនៃការប្រើប្រាស់ ក៏ដូចជាកម្រិតនៃការស្គាល់អំពីការប្រើប្រាស់ជីទៅតាមបរិបទ ហើយនិងសញ្ញោគក្នុងបច្ចុប្បន្នសប្តាហ៍ បាទ។ អញ្ចឹងអ្នកវិទ្យាសាស្ត្រគេបែងចែកជីទៅជា4ប្រភេទឬ4ដំណាក់កាល បាទ។ ទី1គេហៅថាជីធម្មជាតិ ហើយជីធម្មជាតិនឹងមានអី មានអាចគោ បាទ អាចក្របីអីហ្នឹង អាហ្នឹងជីធម្មជាតិ ស្លឹកជាងខែហ្នឹង។ បន្តមកទៀតមានជីមួយទៀតគេហៅថាជីសរីរាង្គ ហើយសរីរាង្គហ្នឹងមានន័យថាដូចជីសរីរាង្គគឺការស្មាក់នៅការសម្រាញ់ ឬក៏ដកពឹស ដកស៊ូ ដកអីជាដើម លក្ខណៈទៅដោយការមិចអំពីវត្ថុរាវហើយនិងវត្ថុរឹងឲ្យទៅជាជីកំប៉ុស្ត គេហៅថាជីសរីរាង្គ។ ជីមួយយ៉ាងទៀតគេហៅថាជីគីមី គីមីដូចពុកម៉ែបងប្អូនប្រើរាល់ថ្ងៃ NPK មានជីស គេហៅជីរ៉េ មានអីអាប៉េ បាទ មានកលី មានអីជាដើម លក្ខណៈខ្ញុំមិនខាត់ហើយវិញ។ ហើយជីមួយទៀតគេហៅថាជីជីសាស្ត្រ ជីភាសាហ្នឹងគឺមានន័យថា update ពីច្រើនឲ្យមកតិច ពីធ្ងន់ឲ្យមកស្រាល ពីសន្ធឹកសន្ធាប់ឲ្យមកតិច ក៏ប៉ុន្តែគុណភាពប្រកបដោយស្តង់ដារ និងវិបុលភាពខ្ពង់ខ្ពស់នៅក្នុងការសង្វាក់នៃការផលិតទិន្នផលរបស់ពុកម៉ែបងប្អូនបានខ្ពស់ បាទ។ អញ្ចឹងទីរបស់យើងគឺចូលឲ្យជីភាសាហើយ។ អញ្ចឹងទីទឹករបស់យើងគឺបានបង្កើតឡើងដោយអ្នកវិទ្យាសាស្ត្ររបស់ប្រទេសអ៊ីស្រាអែល ហើយសម្រាប់ទីគ្រាប់ដែលទីគោក គឺយើងផលិតរូបនិងវត្ថុធាតុដើមគេហៅថាប្រភេទថាបរន ឬក៏ទីសូសាន ឬក៏យើងនិយាយមួយយ៉ាងគេហៅថាថ្មអាកាឡាំងហ្នឹង គឺមកពីតៃវ៉ាន់។ អញ្ចឹងវត្ថុធាតុដើមហ្នឹងមានតែនៅតៃវ៉ាន់ទេ បាទ។ អញ្ចឹងនៅលើលោកនេះមានតែពីរប្រទេសទេ ដែលជាការបង្កើតនៅជីវសាស្ត្រនោះបាន សម្រាប់ទីទឹកគឺតកតងនឹងអ៊ីស្រាអែល។ អញ្ចឹងពុកម៉ែបងប្អូនដឹងថាអ៊ីស្រាអែលគឺដើរលេខ1ផ្នែកវិស័យកសិកម្ម ហើយតៃវ៉ាន់គឺជាគោក ដោយគេមានវត្ថុធាតុដើមនៅបាតសមុទ្រច្រើន បាទ ដែលខ្ញុំបានលើកបញ្ជាក់អញ្ចឹង។ ហើយសម្រាប់ទីរបស់យើងនេះ គឺបើបងប្អូនពុកម៉ែប្រើទៅត្រឹមត្រូវតាមបច្ចេកទេស តាមបទដ្ឋានស្តង់ដារត្រឹមត្រូវ គឺជាថាបងប្អូនបង្កើនទិន្នផល ហើយកាត់បន្ថយការចំណាយ បន្តិចទៀតទៅគឺចំណាយកាន់តែតិចមែនទេ បាទ ទៅតាមការអនុម័តនិងការព្រមព្រៀងជជែកជាមួយសមាគម បាទ។ អញ្ចឹងយើងនឹងមានការ update ទាំងតម្លៃ ទាំងគុណភាព ស្តង់ដារ វិបុលភាព សុខសុវត្ថិភាព និងការ update លើកំណត់ថ្មីថ្មី រួមចំណែកនៅក្នុងការបង្កើតទិន្នផលនេះឈានរហូតដល់មួយហត្តា12តោន សម្រាប់ស្រូវប្រភេទ L បាទ។ នេះជារឿងពិតដែលអ្នកវិទ្យាសាស្ត្រកំពុងតែរៀបចំ ហើយយើងកំពុងតែមិចបន្ថែមទៀត ដើម្បីឲ្យរឹតតែប្រសើរឡើងហើយល្អឡើង។ គឺមកប្រជុំក្នុងថ្ងៃនេះ សូមជូនពរដល់ពុកម៉ែបងប្អូនមានជោគជ័យ សុខភាពល្អ ជួបព្រះពុទ្ធមរបស់ព្រះ9ប្រការ ជាអាយុបណ្ណៈសុខៈពលៈ8អខានឡើយ។ សូមអរគុណនិងអរគុណ បាទ អរគុណចំពោះតំណាងក្រុមបញ្ជីសរីរាង្គដែលបានជម្រាបអំពីអត្ថប្រយោជន៍របស់ទីសរីរាង្គ ហើយបន្តបតិរបស់ខ្ញុំ។